បាទសូមគោរពនិងស្វាគមន៍ប្រិយមិត្តទស្សនិកជនជាទីគោរពនៅពេលនេះខ្ញុំបាទពុទ្ធិកំពុងមានវត្តមាននៅទីក្រុងតាខ្មៅខេត្តកណ្ដាលមូលហេតុដែលខ្ញុំចេញមករាយការណ៍នៅពេលនេះដោយសារតែយើងឃើញតាក់ទងទៅនឹងករណីនៃការរំលោភចំណីផ្លូវសាធារណៈនៅក្នុងទឹកដីនៅក្រុងតាខ្មៅនៃខេត្តកណ្ដាលកំពុងតែមានភាពរិះសាយភាយខ្លាំងផងដែរដូចជានៅរាជធានីភ្នំពេញជាដើមដោយសារតែយើងដឹងហើយករណីនៃការរំលោភចិញ្ចើមផ្លូវនេះបានធ្វើឲ្យប៉ះពាល់ខ្លាំងមែនទែនទៅដល់ការធ្វើដំណើរក៏ដូចជាសោភ័ណភាពទីក្រុងផងដែរ ខណៈដែលតាមផ្លូវច្បាប់អ្នកដែលរំលោភចំណីផ្លូវសាធារណៈធ្វើជាកម្មសិទ្ធិអាចនឹងទទួលទោសទណ្ឌរហូតទៅដល់ការជាប់ពន្ធនាគារពី6ខែទៅដល់2ឆ្នាំនិងមានការពិន័យជាប្រាក់ពី1លានរៀលទៅដល់4លានរៀលផងដែរនេះតាក់ទងទៅនឹងការរំលោភចំណីផ្លូវសាធារណៈបាទតាក់ទងទៅនឹងការរំលោភចំណីផ្លូវសាធារណៈនេះផងដែរមហាជនបានសម្ដែងในការហួសចិត្ត ចំពោះម្ចាស់ទីតាំងមួយចំនួនដែលនៅក្នុងក្រុងតាខ្មៅនៅខេត្តកណ្ដាលដែលនៅតែបន្តរំលោភចំណីផ្លូវសាធារណៈធ្វើជាកម្មសិទ្ធិរបស់ខ្លួនរហូតទៅដល់កន្លែងខ្លះមានការសាងសង់សំណង់រឹងទៅលើចំណីផ្លូវទាំងនេះទៅទៀតខណៈដែលតាមផ្លូវច្បាប់អ្នកដែលល្មើសទាំងនេះនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ខែទៅដល់2ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលទៅដល់4លានរៀលផងដែរ តាក់ទងទៅនឹងបញ្ហានេះដែរអ្នកដែលកំពុងតែរស់នៅក្នុងក្រុងតាខ្មៅនិងអ្នកដែលបានធ្វើដំណើរជាប្រចាំឆ្លងកាត់តាមផ្លូវមួយចំនួននៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលបានបង្ហាញការមិនសប្បាយចិត្តចំពោះករណីនៃការរំលោភផ្លូវសាធារណៈពីសំណាក់ម្ចាស់ផ្ទះប្រកបរបររកស៊ីឬក៏យើងហៅថាការធ្វើអាជីវកម្មមួយចំនួនដែលបាននឹងកំពុងធ្វើសកម្មភាពល្មើសច្បាប់ដោយការដាក់តាំងលក់នៅសម្ភារៈរបស់ខ្លួន ពាសវាលពាសកាលលើចំណីផ្លូវនិងនៅតាមបណ្ដាទីតាំងខ្លះទៀតបានសាងសង់នៅសំណង់រឹងដោយបានផ្សារជាជញ្ជាំងដែកឬថ្មព្រមទាំងប្រកនៅដំបូលបិទជិតយកចំណីផ្លូវសាធារណៈធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់ខ្លួនតែម្ដងតកតងទៅនឹងសកម្មភាពល្មើសច្បាប់នៃការរំលោភចំណីផ្លូវសាធារណៈរបស់បណ្ដាម្ចាស់ទីតាំងទាំងនោះបានធ្វើឲ្យបង្កនៅបញ្ហារំខានយ៉ាងខ្លាំងមែនទែនចំពោះអ្នកធ្វើដំណើរដោយថ្មើរជើងដោយមិនអាចមានចិញ្ចើមផ្លូវសម្រាប់ដើរដែលត្រូវបានបង្ខំចិត្តរបស់ពួកគាត់ត្រូវដើរទៅលើផ្លូវដែលកំពុងតែមានចរាចរណ៍ឡាននិងម៉ូតូជិះទៅមកយ៉ាងច្រើនហើយជារឿយៗតែងតែបង្កឲ្យមានជាគ្រោះថ្នាក់ចរាចរណ៍ផងដែរដោយសារតែចិញ្ចើមផ្លូវសាធារណៈសម្រាប់អ្នកថ្មើរជើងត្រូវបានរំលោភបំពានដោយម្ចាស់ទីតាំងអាត្មានិយមមួយចំនួនខណៈដែលផលប្រយោជន៍នៃការបំពានចំណីផ្លូវទាំងនេះបានតែទៅលើម្ចាស់ទីតាំងតែប៉ុណ្ណោះ តាក់ទងទៅនឹងសកម្មភាពបំពានច្បាប់របស់ម្ចាស់ទីតាំងប្រកបមុខរបររកស៊ីមួយចំនួនខាងលើនេះដែរដែលកំពុងតែរំលោភយកចំណីផ្លូវសាធារណៈធ្វើជាកម្មសិទ្ធិរបស់ខ្លួននេះមិនត្រឹមតែធ្វើឲ្យប៉ះពាល់ទៅដល់អ្នកធ្វើដំណើរដោយថ្មើរជើងនិងចរាចរណ៍ឡានម៉ូតូតាមដងផ្លូវប៉ុណ្ណោះទេដោយបញ្ហានោះក៏បានប៉ះពាល់ទៅដល់សោភ័ណភាពទីក្រុងនិងសណ្ដាប់ធ្នាប់តាមដងផ្លូវដូចគ្នាដែលកន្លងទៅអាជ្ញាធរធ្លាប់បានចុះអប់រំណែនាំជាច្រើនលើកច្រើនសារនិងរហូតទៅដល់រដ្ឋបាលខេត្តកណ្ដាលកាលពីថ្ងៃទី20ខែមីនាឆ្នាំ2026កន្លងទៅបានចេញនូវសេចក្តីជូនដំណឹងម្ដងរួចមកហើយអំពីការឲ្យបញ្ឈប់ការរំលោភចំណីផ្លូវសាធារណៈតែគេសង្កេតឃើញថាម្ចាស់ទីតាំងមួយចំនួនមានការចូលរួមអនុវត្តសេចក្តីជូនដំណឹងរបស់ខេត្តតែក្នុងនោះគេក៏នៅមានឃើញម្ចាស់ទីតាំងល្មើសមួយចំនួននៅតែមិនទាន់អនុវត្តតាមការណែនាំនោះនៅឡើយនិងម្ចាស់ទីតាំងខ្លះទៀតបានសាងសង់នៅសំណង់រឹងទៅលើចំណីផ្លូវនោះតែម្ដងទើបនៅថ្ងៃទី20ខែមេសាឆ្នាំ2026កន្លងទៅថ្មីៗនេះរដ្ឋបាលខេត្តកណ្ដាលបានចេញនៅសេចក្តីជូនដំណឹងជាលើកទី2ស្តីពីការហាមឃាត់ការទប់ស្កាត់ការសាងសង់សំណង់ការលក់ដូរការធ្វើអាជីវកម្មការដាក់ផ្ទាំងប៉ាណូនិងការដាក់ស្លាកសញ្ញាពាណិជ្ជកម្មដែលគ្មានច្បាប់អនុញ្ញាតស្ថិតនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាល ក៏គួរបញ្ជាក់ឲ្យដឹងផងដែរថាតាក់ទងទៅនឹងច្បាប់ស្តីពីផ្លូវថ្នល់ដែលបានចុះថ្ងៃទី4ខែឧសភាឆ្នាំ2014ត្រង់មាត្រា71បានចែងថាជនណាដែលសាងសង់ដោយខុសច្បាប់នៅសំណង់រឹងមាំដែលមានលក្ខណៈជាអចិន្ត្រៃយ៍នៅលើដីសម្រាប់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ត្រូវព្រមានជាលាយលក្ខណ៍អក្សរនិងតម្រូវឲ្យរុះរើចេញនៅសំណង់នោះក្នុងករណីរឹងទទឹងនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅដល់1ឆ្នាំ និងពិន័យជាប្រាក់ពី1សែនរៀលទៅដល់2លានរៀលនិងត្រង់មាត្រា74បានចែងដែរថាជនណាដែលទន្ទ្រានត្រួតត្រាប្រើប្រាស់ដោយសាងសង់សំណង់ឬក៏ការកាយបំពានទៅលើដីផ្លូវសាធារណៈរបស់រដ្ឋនឹងត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី1សែនរៀលទៅដល់1លានរៀលក្នុងករណីរឹងទទឹងនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ខែទៅដល់2ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលទៅដល់4លានរៀលផងដែរ។ បាទដោយដែលបងប្អូនបានស្ដាប់នៅការលើកឡើងតាក់ទងទៅនឹងករណីនៃការរំលោភចំណីផ្លូវនៅក្នុងក្រុងតាខ្មៅហើយហើយក្នុងនោះបើតាមផ្លូវច្បាប់ក៏មានការដាក់ទោសទណ្ឌផងដែរអញ្ចឹងសង្ឃឹមថាអាជ្ញាធរនៅក្រុងតាខ្មៅនៅខេត្តកណ្ដាលនឹងចូលរួមបញ្ឈប់នៅការរំលោភចំណីផ្លូវដែលកំពុងតែកើតទៅជាជំងឺមហារីកដែលកំពុងតែរីកសាយភាយឡើងសាយភាយឡើងខណៈដែលរាជធានីភ្នំពេញក៏កំពុងតែបើកយុទ្ធនាការនៃការលុបបំបាត់ការរំលោភចំណីផ្លូវសាធារណៈដែលបង្កឲ្យមានផលប៉ះពាល់នេះផងដែរ បាទអរគុណនៅពេលនេះខ្ញុំបាទពុទ្ធិធ្វើសេចក្តីរាយការណ៍ពីក្រុងតាខ្មៅនៅខេត្តកណ្ដាល។